ួស្តីអ្នកនរគ្នាបាទបណ្ឌឿនដែលជាបុគ្គលិកផ្នែកសេវាកម្មនៅក្នុងក្រុមហ៊ុនហុងដាអញ្ចឹងថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយដែលតាក់ទងជាមួយនឹងម៉ាកឡាន model ODC របស់ហុងដាផ្ទាល់ដែលបាននាំចូលមកអញ្ចឹងដឹងថាតើវីដេអូនេះមិនដែរអញ្ចឹងជើញទៅទស្សនាទាំងអស់គ្នាចឹងចង់ដឹងថាខែខាងក្នុងមានលក្ខណៈទំនើបយ៉ាងណាអញ្ជើញទៅមើលខែខាងក្នុងបងប្អូនអូខេហ្នឹងហើយអញ្ចឹងនៅខាងក្នុងទំនើបមែនទែនហើយដូចយើងមើលចាក់ស្ដែងយើងមានគេរុំលយមែនតែនហ្នឹងហើយទ្វារគឺយើងអាចចុចជួយខាងក្រោយគឺយើងអាចប្រើជាមួយនឹងប៊ូតុងបជាបានហ្នឹងហើយហើយមួយទៀតសម្រាប់តេឡេរបស់វាហ្នឹងហើយគឺលយមែនតែនតេឡេរបស់វាគឺយើងអាចដេបឆេះបានហើយមួយទៀតខ្ញុំផ្លាយត្រង់ថាតេឡេរបស់វាយើងអាចបញ្ជាជាមួយនឹងទ្វារក្រោយគឺយើងអាចបញ្ជាបិទបើកបានបិទជាលយមែនតើតែខ្ញុំជាឲ្យមើលណាបាទនេះគឺបញ្ជាបិទឆេះអញ្ចឹងគឺវាឆេះអូតូហ្មងហើយក្នុងរយៈពេល15នាទីវានឹងរត់អូតូបើយើងអត់បានចូលជាមួយនឹងទៅបើកវាហើយយើងតេឡេរបស់វានេះគឺយើងមាន driver 1ហើយនឹង driver 2បាទអញ្ចឹងតេឡេរនេះវានឹងសាត់ទៅតាមយើងយកសោឧទាហរណ៍ថាបើយើងយកសោទី1គឺអាកៃរបស់យើងគឺលោតទី1តែបើយើងយកសោទី2ទៅប្រាអញ្ចឹងអាកៃទី2គឺវានឹងលោតកៃទី2របស់យើងអញ្ចឹងអាហ្នឹងលយមែនទែនជាមួយខ្ញុំបញ្ជាទ្វារបើកណាឃើញហ្នឹងហើយលយមែនទែនចាំមើលអាទ្វារខាងនោះមួយទៀតណាឃើញហើយលយមែនទែនហ្នឹងហើយចាំខ្ញុំបញ្ជាបិទវិញអូខេ very nice មែនទែនហ្នឹងហើយហើយយើងតេសជាមួយនឹង power target ទាំងអស់គ្នាអញ្ចឹងចាំមើលខ្ញុំសាកជាមួយនឹង power ទាំងអស់ power target ទាំងអស់គ្នាណាអូខេអូខេឡើយមែនតើអញ្ចឹងអានេះវាការពារអញ្ចឹងពេលដែលយើងច្រឡំចុចវាអីឬក៏យើងនៅក្រោមហ្នឹងគឺវាអត់មានបញ្ហាអីទេអញ្ចឹងអាហ្នឹងមួយអញ្ចឹងយើងទៅមើលខាងមុខមួយទៀតតែតុងទ្វារនេះដូចគ្នាអញ្ចឹងចាំមើលណាmandan
20 tiết cái chạm xem chạm mơ dương mơ cái chạm được không khá ok chân nhầm bật thoi thế này ok rồi mình tên ok chân video nâng cứ chạp phần nâng chân con trang ở ca tu cả ná dân bán làm đứng chân chui like, share video đi, còn là áo con tràng.